ប្រតិបត្តិព័ត៌មានរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជំរាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024ខ្យល់មូសុងអេសាននៅតែមានឥទ្ធិពលខ្លាំងខណៈសម្ពាធទាបក្របដណ្ដប់លើសមុទ្រចិនខាងត្បូងឈូងសមុទ្រថៃភាគខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2024 1. តំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា32អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសបូរមានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទី2. តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា20អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសបូរមានល្បឿនមធ្យម 4.5 ម៉ែត្រក្នុង1វិនាទី3. តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសអាគ្នេយ៍មានល្បឿនមធ្យម 4.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ក្របដណ្ដប់លើផ្ទៃដី 5% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា50សង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា1.25 ម៉ែត្រសង់ទីម៉ែត្រអាស្រ័យដោយបានជំរិះជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅអូតូនិយមថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024សូមអរគុណ